ជាជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មក Channel របស់ខ្ញុំថ្ងៃនេះជាថ្ងៃបុណ្យចូលឆ្នាំសកលពួកខ្ញុំបាននាំក្រុមគ្រួសារមកញ៉ាំអីនៅហាងចិនមួយកន្លែងនៅកណិតកិតមានម្ហូបត្រីដាច់ឆ្កែបំពងបាយឆាក្តាមឆ្អឹងជំនីគោ barbecue ចាហើយពួកយើងបានញ៉ាំហាងហ្នឹងគឺម្ហូបគឺឆ្ងាញ់គូយ៉ាមានកន្លែងគេក៏ធំស្អាតពួកញ៉ាំទីនេះគឺតម្លៃក៏មិនសូវថ្លៃតម្លៃគួរសមហើយឆ្ងាញ់ជាម្ហូបនៅទីនេះញ៉ាំទៅដូចជាត្រូវមាត់របៀបម្ហូបអាស៊ីយើងដែរម្ហូបខ្មែរដែរមកកូនបើកូនគេរៀនចាប់ចង្កឹះគេរៀនចាប់ចង្កឹះចាហើយកន្លែងនេះម្ហូបនេះគឺខ្ញុំបាននេះមកជប់លៀងនៅពេលបុណ្យគ្រីស្មាស់នៅកន្លែងរោងចក្រធ្វើការរបស់ខ្ញុំគាត់បានធ្វើជប់លៀងឲ្យពួកកម្មករហើយម្ហូបទាំងអស់នេះគឺ order មកពីហាងខ្មែរ restaurant ខ្មែរចាមានម្ហូបច្រើនហើយនេះមួយទៀតថ្ងៃនេះគឺអត់ទៅណាទេគឺធ្វើម្ហូបនៅផ្ទះមានត្រីសាម៉ុនមានឆ្អឹងជំនីជ្រូកប្រឡាក់ហើយមានក្តាមជើងក្តាមអាជើងក្តាមធំជើងក្តាមធំនេះក៏សាច់វាឆ្ងាញ់យើងពេលយើងទិញបានអាថ្មីស្រស់ទៅវាផ្អែមសាច់វាចាតែបើប្រៀបធៀបជាមួយនឹងក្តាមស្រែខ្ញុំថាក្តាមស្រែឆ្ងាញ់ជាងរាល់ថាក្តាមស្រែអត់មានសាច់ហើយក្តាមនេះវាសម្បូរសាច់ច្រើនចារសជាតិក្តាមស្រែឆ្ងាញ់ជាងតែក្តាមស្រែវាអត់មានសាច់ទេហើយនេះពួកយើងនាំគ្នាទៅថ្ងៃខួបកំណើតរបស់កូនខ្ញុំហើយក៏នាំគ្នាមកញ៉ាំអីនៅហាងចិនមានម្ហូបគេឆៅមេងsweet and sour shrimp បកាឆាជូរអែមបកាដូចរបៀបដាក់ជូរអែមហើយ style កូរៀនហើយមានបាយឆាបកាហើយនឹង salmon grill salmon ហើយ steak ចា steak ហ្នឹងក៏ឆ្ងាញ់ចា steak ឆ្ងាញ់បាយឆាក៏ឆ្ងាញ់ដែរហើយលោកឆៅមេងគេក៏ឆ្ងាញ់ដែរចាពួកកូនខ្ញុំក៏ចូលចិត្តហើយ steak ហ្នឹងឆ្ងាញ់បើនៅស្មៃគេធ្វើដូចតែល្អរបស់គេមកទៀតហើយនេះនាំគ្នាទៅញ៉ាំអីនៅនេះនៅម៉ងចា order នៅ Philly Steak Philly Steak ឥឡូវគេមាន new order គេមាន new style គេមាន chicken wing chili steak ហើយកូននេះគេយកម្ហូប Lalato Show barbecue chicken teriyaki chicken នឹងសៅរ៍អាទិត្យយើងទៅណានេះបានដើរលេងមើលអីញ៉ាំទៅតាមហាងចាමේបាយឆាយម្ហូបគេឆ្ងាញ់ហ្នឹងមើលចាបញ្ចូលសំឡេងហើយនៅឃើញឃ្លានទៀតម្ហូបនេះបងប្អូនឆ្ងាញ់ខ្ញុំចូលចិត្តជាងគេអាត្រីសាម៉ុនហ្នឹងគេអាំង ដូច grill មានទឹកសោះពីលើដូច flavor ដូចorange ឆ្ងាញ់តែ orange គេនឹងស្រស់មានជាតិជូរអែមតិចតិចឆ្ងាញ់បាយឆាគេនោះក៏ឆ្ងាញ់ដែរបាយឆាឆៅមេងឆ្ងាញ់ទាំងអស់យ៉ាម្ហូបនៅហ្នឹងទាំងអស់ហ្នឹងគឺឆ្ងាញ់ពួកយើងបាន order ហ្នឹងគឺឆ្ងាញ់ទាំងអស់ចូលចិត្តទៅគ្រប់គ្នាហើយគេរៀបស្អាតទេណាស្មូតគេ style គេរៀបចាតែនាំកូនទៅណាទេពេល birthday នាំកូនដើរញ៉ាំជប់លៀងឲ្យកូននេះទៅណាគឺថាបង្កើតដូចថាយើងមានអនុស្សាវរីយ៍កូននៅទូចជួបជុំគ្នាពេល birthday ទុកឲ្យកូនមើលពេលគេធំពេញវ័យថាការគេបានដើរលេងកន្លែងណាខ្លះចាអរគុណជម្រាបលាសុខភាពល្អទាំងអស់គ្នាបាយបាយ។